បើអេមដែរបើចឹងខ្ញុំមើលមួយទៀតអែនចលាម៉ែដល់កបដល់បាទអែនចលាចូលខ្លួនបាសៀប៉ាកីតូរបស់លុត2ចាំតប់ក្រាទេអូដើម្បីកប់បាទយ៉ាងបច្ចុប្បន្នយើងចាំមើលស្របពេលដែលបច្ចុប្បន្នមានការសងងាំងតែម្ដងបាទសម្រាប់ជាមួយសមាជិករបស់ ONIC PH ប៉ុន្តែគាត់នៅខ្វះជាមួយនឹងវត្តមាន Hero Golan ធំមួយដូចគ្នាដែរចឹងបច្ចុប្បន្នវាយមួយដុំបច្ចុប្បន្នឥឡូវ Hero Golan ដែលមានដៃឆ្ងាយមានបែទ្រីតមួយលេងបានឆ្ងាយដូចគ្នាតែបើសិនយក Golan pick អស់ខ្ញុំគិតថាអត់ជោគជ័យទេបើសម្រាប់ដូចការីដូចអត់ជោគជ័យមកចឹងមានបែទ្រីតគេនេះអាចលេង cover បានស្រួលបើសម្រាប់គាត់បែទ្រីតអាចលេងបានបើសម្រាប់គាត់ដូចគ្នាប៉ុណ្ណេះ Claude ក៏អាចលេងបានដែរប៉ុន្តែខ្ញុំមានអារម្មណ៍អូគាត់យកសមាជិកយកជាមួយ Moscow Split Push វិញជាមួយគេនេះគាត់យក Split Push វិញដើម្បីទៅការលេងតែគេនេះបើឲ្យជា team fight ខ្ញុំគិតថាសូវកាត់ឡើងអីប្រហែលទេដោយសារ game នេះគាត់បានទៅការយក damage hero Golan pick អស់ទេតែបើ game នេះគាត់មាន Kali ហើយបើសិនគាត់យកជាមួយនឹង Beatrix អាហ្នឹងដូចជា M ដែរបងសម្រាប់គាត់ណា M ដែរបាទសម្រាប់គាត់គ្នាគាត់យក Moscow វិញ បាទគាត់សុខចិត្តយក Moscow អញ្ចឹងបាទខ្ញុំគិត អឺប៉ុន្តែវិញចេះដែរគាត់យក Moscow គាត់ Hero បើសិនជាចូលទៅដល់ mid យ៉ា វាមួយយ៉ាងដែរតែកន្លាទប់ Moscow មិនជាប់ ចុះបចយបង បាទព្រោះដោយសារគេចង់បែកអឺនេះ យ៉ាបងប៉ុន្តែដូចបាននិយាយចឹងអឺបើសិនគាត់យក combo គ្នាលោកគាត់ដើរតង់តង់គ្នាពី early game ទៅ mid game អីចឹងតើហ្នឹងវា M ដែរបាទចោលដឹងទេយ៉ាងណាវិញស្វាគមន៍ការកម្មគុណក្នុង game ទី5ដែលជំនួប best of 5ខ្លាចជា best of 1ដូចគ្នាប៉ុណ្ណាស្របពេលដែលតើក្រុម ONIC PH ក៏ដូចជា ONIC ID តែអ្នកណានឹងក្រុងតំណែងលេខ3ដែលមានប្រាក់រង្វាន់25,000ដុល្លារនិងលេខ4ដែលមានប្រាក់រង្វាន់15,000ខុសគ្នា10,000ដុល្លារ ច្រើនដែរច្រើនគួរសមបាទ Yes. មួយ game ខុសគ្នា10,000 នងហើយ Yeah. បាទអូ last game បាសៀធ្លាក់ទៀត ហឹម ចាញ់ទៀតអត់មិញបាសៀ last game អូបាទទៀតហើយហើយកាល Grand Final អូម៉ៃ ណា ដូចគ្នាដែរ ណាអា game ចុងក្រោយយកបាសៀមកល្មមញ៉ាំមកបាទចាឥឡូវជាមួយនឹង game player តែអារម្មណ៍គេដាក់ resolution ទៅដូចដាក់ medium អីបាទចាឥឡូវនេះអាជីចានទៅអូយកៃរីតែអត់មានការបាយគ្នាទេកៃរីយ៉ាយ៉ាយ៉ា ជីបងមកនេះដោយសារតែគាត់ farm លឿនពេកអញ្ចឹងអាគាត់ត្រីអូត្រីតា ត្រីដូចគ្នាហ្នឹងតែគេចាក់ត្រី អូគេច្បាស់ដែរអញ្ចឹង ហ្នឹងគេច្បាស់ធ្វើលេង ដែរ យ៉ាសើ ចឹងបច្ចុប្បន្នយើងលេងមើលខាងក្រោមនោះជាមួយនឹងវត្តមានលុត2បច្ចុប្បន្នការ perform ទៅលើគាត់ដូចគ្នាបានដែរទៅលើប៉ៃតូចាំមើលតើគាត់អាចធ្វើការ solo kill បានដែរទេ ចាសាប្រូសាប្រូអស់ទៀមួយលើសាប្រូសាប្រូអស់អីទៀមួយឥឡូវហើយបាទជាមួយនឹងការវាយ1 v 1ពីអាកៅ អូខ្ញុំគិតថាអស់ហើយអស់ទេមួយដោយសារតែមិញដូចជាខេរ៉ាគាត់ប្រើ skill 2គប់សាប្រូចាញ់យើងគិតថាសាប្រូគាត់ជាការដើម្បីទៅការវាយទេមួយប៉ុន្តែគាត់ប្រើ skill 2គប់ចាញ់ផុតបាត់ បាទ បាទ អត់ដឹងដែរចាឥឡូវចាំមើលអស់គ្នាមួយដៃពីរដៃវាយលេងកំសាន្តអារម្មណ៍កាយាខណៈដែលជាមួយ keyboard ក្បែរហ្នឹងបើក map ឲ្យលុតពីរហើយមក player ដែរម្ដងបាទជាមួយនឹងការចាប់ចងជាមួយនឹងជើងជាក់មួយភ្លឹបភ្លឹបប៉ុន្តែមិនខ្ចីដាច់ អូចំឥឡូវសម័យមើលរូបភាពតិចលុត2 flicker ដាក់ពីរដៃទៅ ហ្នឹងហើយហើយងាប់ អាចគិតចឹងដែរបាទហើយបាទសម្រាប់វត្តមានរបស់សាប្រូ អត់ទេដូចអត់អស់ទីណាអត់អស់ហើយមុនហ្នឹង អត់អស់ហ៎ បាទព្រោះថាចុងស្គីទី1ប្រហែលដល់ នឹងចុងទីមួយអាចដល់បាទអញ្ចឹងដែរ បាទ យើងលេងមើល0ស្មើបាទបច្ចុប្បន្នមិនមែនជារូបភាពលេងឬមួយក៏សើចទេអានេះគឺមួយហ្គេមកំណត់ជោគសាលេខ3លេខ4តែពួកគាត់នឹងលេងអស់ពីសមត្ថភាពរៀងខ្លួនតែម្ដង Yes. យ៉ា បាទតតនេះគឺជាថតទី1មួយមានធួនមួយមានបុកមួយមានជីមានចាមានអាល់ទីមានតាន់ដូចក្របីចាំអត់មើលដល់គ្នាជាមួយនឹងអាចូលវត្តមួយភ្លឹបភ្លឹបផ្លេផ្លេផ្លាប់ផ្លាប់ចាញ់មួយភ្លឹកក៏លឿនជុកយកតែម្ដងជាមួយការវាយទៅបែកខ្លាញ់ព្រូស្កូសាជាម្ដាយកៃរីនៅធ្វើការយកជាមួយនឹងថតបានបាត់បង់ជាមួយព្រូស្កូពុះក្តារក្បាលឡើងជាមួយឈាមសតពេលវេលាវណ្ណៃតែម្ដងកន្លែងនេះអាចនឹងការដេញវាយបន្តទេយកបានទៅថតយកបានទៅគៀលដេញវាយបន្តតអយលុតពីចិត្តគូដល់ជាមួយនឹងការ content ប្រេប្រងជើងព្រោះអត់មានជាមួយ full stake តែអូមួយតតែជាមួយនឹង skill មួយចូលទៅក្លុកជាមួយនឹងបើជាបន្តអត់មានជាមួយ retribution នោះទេការគីកងអាយ៉ា retri ក៏មិនបានខណៈដែលគេក៏ចូលក្លុកបើប៉ុន្តែមិនខ្វល់ទេព្រោះសារខាងសមាជិករបស់អូនិចដកថយ អេប៊ីប៊ី ប៊ីអីអត់បានហើយប៊ីអីទៀតអត់មានបើហ្នឹងហើយ ខ្ញុំមើលអាចចលនាជះទៅខ្ញុំមើលអាចចលនាជះទៅ ខ្លាចឃើញទុយស្ទងអូអស់ជាមួយនឹង spell ឡមួយបាត់ហើយណាបើ អត់ទេវាយអត់ដាច់ទេបើសម្រាប់មិញនិយាយទៅគឺខ្ញុំមើលតែ skill របស់ keyboard ទេឃើញ skill របស់ keyboard ដល់ហ៎តែភ្លេចមើល skill សាន បាទបោកលិតបោកលិតបុកមួយផ្លឹបផ្លឹបវាយមួយប៉ាប្រាវគប់ចានគប់ឆ្នាំងគប់ទឹកយ៉ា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 ចូលបោកទាំងងើយកតែម្ដងកន្លែងនេះមុននឹងដាច់ខ្យល់សុកចិត្តចាយជាមួយ flicker មួយទៀតដូចបាននិយាយ អានេះគេហៅថាធ្វើអ្វីដែលខ្លួនមានអស់ Yes. យ៉ា អាហ្នឹងគេហៅ clear stock clear stock អីវ៉ាន់អិចសាត់ clear stock អា clear stock ដែរថ្ងៃចុងក្រោយយ៉ាងមែន ហ្នឹងហើយ clear stock វាខ្ជិលដឹកទៅវិញ ណា clear stock គុណភាព បាទ បាទតែយ៉ាងណាមកយើងលេងមើលបច្ចុប្បន្នដូចគ្នាប៉ុណ្ណាស្របពេលដែល Onyx ID គាត់ យូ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 អូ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 ផ្លែផ្លែផ្លាប់ផ្លាប់បាច់ប្រាប្រាអីឡាចូលខ្លួនមកការជួនពេលវេលាឡើងចូលទៅណារួចទេបាទជាមួយឈាមក៏ឡើងវាមិនទាន់កណាដែរជាមួយការជួយជះ1 2 3 4 5ក៏ជួយមិនបានដូចគ្នា អស់ skill អស់អីបើសម្រាប់គាត់ដូចគ្នាប៉ុណ្ណាទោះបីដើម្បី reduction 35ក៏ទោះជាប់ អត់ទេទៅ15ដែរ 15 EXP យ៉ាយ៉ាទោះជាប់ ឬសូតាម៉ាំងស្រុក អេប៉ុន្តែ Onyx ID គាត់ធ្វើមិនល្អណា ហ្នឹងហើយ បាទតែឡែក 1K goal ចាំមើល លេហ្គេម លេហ្គេមចូលលេហ្គេមខាងណាឥឡូវមកលេហ្គេមខាងណា អញអ៊ី វ៉ាឌី អេបូឡេតអូនិច Onyx វិញ បាទ បាទ ទាំងវិញណាបង ID ID ចត់គិតID ប៉ាក់លេតហ្គេមដែរ ប៉េះប៉េះ និយាយបាឡេតបាទបាឡេតទៅស្រឡាញ់ PH វិញ ស្រឡាញ់ PH អេបាឡេត ID ដូចគ្នាថាបង ID មានអេឡាចូលខ្លួន Severo ហ្នឹងទៅ អានេះគេលេងទៅតាំងពីនេះហ្នឹងហើយណាមួយ Kairi គេរហស្សញៀមគេ King of Basia បាទ អូ ហ្នឹងហើយអាច អូមែនតើមែនតើ ចង់ក្រោយ King of Basia បាទយូជីកា Kairi យូជីកា អូ បាទចឹងឥឡូវនេះ clear lane មួយផ្លឹបផ្លឹបតែកណាដល់ឥឡូវនេះជាមួយនឹង gold ចាប់ឡើងឡើងទៅឡើងទៅចង់ 2K gold បាត់ហើយបាទបច្ចុប្បន្នកាលនេះ នេះ V love Onic E-sport អូនេះ e-sport អេមិញអីគេដាក់ forward តា អូ forever ហ្នឹងហើយ ដៃអ្នកណាគេនេះអូដៃសានតាសាននេះពេលលេងសិតធ្វើដៃ ចូលដឹងដែរ ធ្វើដៃ Ultimate ចំទៀតអូ my ដឹងដៃហ្នឹងដូចអ្នកគេ មិនទេ ប៊ូម អូដូចប៊ូមដូចនេះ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  ហ្នឹងហើយធ្វើចូលធ្វើ ចូលចូលដៃ legendary ដឹងអត់អត់ទេដៃ legendary អត់ទេមានតែអញ្ចឹងទេដៃព្រំយ៉ែ អូបាយ legendary legendary ឈូអែម្លែមតែ បើមើល live បែកអួតយកមកព្រុយ អូអាទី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  បែកអួតយកមក បាទឥឡូវយើងមកចូលមកហ្គេមយើងវិញគឺបច្ចុប្បន្នកាបន្ទុកគៀល2-1ទេប៉ុន្តែខាង Onic Indo បាទធ្វើការ lead បាទ 2.1K gold បាទមើលមកអាចមានការចូលទៅដល់ late game សម្រាប់ខាង Onic PH អត់បាទព្រោះថាឥឡូវគឺកំពុងតែស្ថានភាព map រៀង control ចេញពីខាង Onic ច្រើនខ្លាំងមែនទែនព្រោះថាគេមានតែបាស៊ី Angela នេះតាំងពីប្រកួតមកអត់តន់ចាញ់ទេណា បាទ អូតន់ចាញ់ អត់តន់ចាញ់ទេណាមិនមែនតែក្រុម Onic ទេណាក្រុមផ្សេងក៏អញ្ចឹងដែរ បាទ ឲ្យតែលេងបាស៊ី Angela ភាគរយដែលឈ្នះហ្នឹងគឺ50បើថា99%មានចាញ់មួយហ្គេម បាទងាវ អាចនឹងចាញ់ដៃ team គេ បាទអញឈាមហូតោនតោនបាទលើកពីក្លៀកឈាមហូដូចទឹក អូលើកដើម្បីទៅការយក T1 តរ៉េហ្នឹង បាទ បាទប៉ុន្តែឥឡូវនាំមុខច្រើនសម្រាប់បច្ចុប្បន្ននេះគ្នាតែហាមនាំមុខ 3K gold 4K gold ចឹងគេខាំបែកវិញធ្ងន់កតែគេមកដូចគ្នាមកចង់6 7K gold គេខាំបែកវិញទៅបាន បាទបាទឥឡូវនេះជាមួយនឹងហ្គេមបាទ turtle ការមក10វិនាទីទៀតជាមួយនឹង turtle ទី3អូនិចដូយក2ដងបាទជាមួយនឹង turtle ចាំអត់មើលជាមួយនឹង turtle ទី3ដល់គ្នានៅខាងផ្លូវបឋម lane ជាមួយនឹងលុត2តែម្ដងខណៈជាមួយនឹង Kera គឺកំពុងធ្វើការអូសជាមួយនឹង lane ធ្វើតែមិនដឹង យ៉ា បាទចាំឥឡូវនេះចាក់ដង្ហែមួយសិនខណៈយើងក៏លេខមើលជាមួយនឹងបច្ចុប្បន្នការនេះគឺខាងសមាជិករបស់អូនិច gold គឺមានតែឡើងបាទគឺអត់មានធ្លាក់ទេតាំងពី 1K ឡើងរហូតដល់ 2K ឥឡូវនេះគឺឡើងស្ទើររហូតដល់ 3K នៅយកជាមួយនឹង turtle មួយនេះទៀតចាំអត់មើលជាមួយនឹងឈើយ៉ាក់ថ្មីរបស់ Kera ដល់គ្នាអាចធ្វើការគប់ត្រូវដែរទេខណៈជាមួយនឹងការលើកក្លៀក cover មិនឲ្យចូលដល់ទេបាទយកជាមួយនឹង turtle free free យកតែម្ដងជាមួយនឹងឈើយ៉ាក់វិញមកដល់ប៉ុន្តែនៅ steal មិនបានគ្នាទៅខាងលើមួយសិនចាំគិតគ្នាក្រោយបុកជាមួយនឹង T1 T2 ទៅខាងផ្លូវ top lane បាទពីខាង Kera ទៅបើមុខអត់ខ្វល់ក្រៅជាមួយខាងក្រោយវាយប្រាវយ៉ាងពាក់អត់មានជាមួយនឹង All Battle ការគប់មកជាបន្តទេតែយកជាមួយនឹង T2 ទៅខាងផ្លូវ top lane បាទខាង Kera មិនខ្វល់ចាញ់ជាមួយ T5 ចាញ់ក៏ចាញ់ទៅប្រាក់ខ្វល់នេះយកតែ T2 ទៅដើរចាញ់យកតែម្ដងមកខាង Kera ពុះមួយផ្លឹបវាយ4ទៅ5វាយមិនឆ្ងាញ់ជាមួយនឹង T5 ទេបានត្រឹមតែមហូលដាច់ជាមួយ T អត់ដាច់ទៀតបាទជាមួយ T2 ទៅតែយើងលេងមួយជាមួយខាងក្រោយក៏មានការបាត់បង់ជាមួយកើលើកជាមួយក្លៀម៉ាក់ផ្លឹបមកហើយជាមួយ Lori សំលឹតម្នាក់មកជះតាមផ្លឹបផ្លឹបអែមផ្លែម បាទតែយ៉ាងណាមិនគាត់យកបាន C2 ទៅនៅផ្លូវ top lane ដូចគ្នាណាបើសម្រាប់ជាមួយវត្តមាន Kera បាទ ហើយឲ្យគាត់និយាយថាចាំ late game yes យ៉ាចាំ late game បាទ legend អខ្ជូងាប់3ហ៎ អូដឹងវិញណា yes អត់ទេអាហ្នឹងគាត់បើកមុខគេបញ្ហា អាយ៉ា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  ចូលកាប់គេចាំធ្វើរឿង gold លុត2 gold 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 លុត2 OK gold លុត2 បាទកុំគេចាំធ្វើរឿងចឹងចឹង ម៉ែភាសាទៀតលួយសត កុំតំណងលុត2 បាទ ហើយមិញ Kera ក៏សប់ flicker ទេមិញ ច្បាស់ទៅលេង បាទស្ដីបាទនេះអត់មាននេះទេគេញទេបាទអូអូរ៉ានេះចំមុខមុខស្រៀងមែនតារៀងអូរ៉ាបាទ រៀងណាគេ រៀងអូរ៉ានេះខាងអូរ៉ាបាទុក យ៉ាង ណា កើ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 អ៊ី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 កើ អូ បាទបាក់កអ៊ីកើបាត់ហើយ3ស្មើសល់3ស្មើអត់មានជាមួយនឹង skill អីដើម្បីការវាយជាបន្តទៀតនោះទេប៉ុន្តែក៏ខាងសមាជិករបស់ Onyx PA ក៏មិនខ្ចីហ៊ានចូលគ្នា ចំលុត2លាក់ដៃប៉ាគីតូ ហ្នឹង អើលាក់ដៃ លាក់ដៃចាំវាយយកលេខ3 អូម៉ែ solo kill solo kill ណាមិន solo Kera ទៀតមិនធម្មតាមិនធម្មតាហើយ Kera លុត2 ហើយរ៉ូម៉ូស្កូយើងមាន blink យើងមាន skill ទី2គប់ចេញចូលបាន easy បាទអេមិនធម្មតាណាសម្រាប់គាត់ late game យី late game late game តាម K gold យើង late game វាយអល់ យើងធម្មតា K gold វាយ team fight ឈ្នះយកអត់ អត់ទេប៉ុន្តែនិយាយឈ្មោះត្រង់មែនណាព្រោះដោយសារឥឡូវបើសិនថាអឺ វ៉ាលើកលឹមផ្លាច់វជាប់ស្អិតផ្លុំខ្លុយក៏ដោយកន្លែងនេះរីត្រីបានគីងកងមកហើយម៉ាក់ផ្លឹបចង់ថ្នាចោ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 វាយចោវវលួចលួចលួចអូចាប់ភូមិមានជាលួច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 បាក់បាក់ដៃលួចលួចលួច ចោលហេចោលលួចកថោហេ លួចលួចលួច ចោលលួចកថោហេ លួច ប្រាប់ហើយថាកុំលួចកថោ បាទ បាទធ្ងន់ណា លួច អឺ ហើយណាមិញគាត់បានជាមួយនឹង Lord មួយដើម្បីធ្វើការអូកាឡាដែរមកសម្រាប់គាត់ដូចគ្នាតែដល់នេះឃើញលឿនអត់អីតែណាមិញដោយសារតែបើយើងគិតមើលជាក់ស្ដែងណាខ្ញុំឃើញជាមួយនឹងវត្តមានរបស់កៃក៏គាត់ជាប់មកយីងយ៉ាងបោះ Super Print មិនតិចហ្នឹងតែធ្វើឲ្យគាត់ offer ខ្លួនឯងតែម្ដង Yes sir. បាទអញ្ចឹងនេះធ្ងន់ដែរតែ ឲ្យតែពេល 4K គេរកកន្លះ comeback មក មែនណា7ទៀត7 1 បាទ បាទអញ្ចឹង អត់អីអីកុំបាក់11 អូអញ្ចឹងវិញអត់អី បើ11មុនក៏អត់អីដែរ 11មុនក៏អត់អី 11មុនក៏អត់អីដែរ OK បាទ បាទម៉ាំងផ្លឹប clear lane ខាងផ្លឹបបឋម lane gold អត់ស្រកទេអត់ស្រកទេបើតាម Lord clear លឿនដែរ ប៉ុន្តែយើងលេងមើល Severo បើសិនហ្គេមនេះគាត់បានចិត្តបាន Holy Crystal បើថាបាន Holy Crystal មកគ្រាប់ទៀតអាហ្នឹងដឹងថាមានរឿងនិយាយគ្នាហើយបើ Severo វាយ all ហើយខ្ញុំឃើញ Severo អត់មានគេសំខាន់គាត់ប៉ុណ្ណឹងសូម្បី Prosco គាត់ចាប់ Severo ឬមួយក៏គាត់ចាប់ហើយស្របពេល Severo គាត់ចុចជួយហ្វានឹងអាចកថាបានដែរ បាទ តែបើសិនយើងក៏លេងទៅមើលជាមួយនឹងបាញ់មិញ Severo គាត់មានបញ្ហាត្រង់ថាគឺគាត់ចាប់ជាប់មួយកែរី អើដល់ផ្ទះបាត់នេះនៅផ្ទះ ចុំ ចូល TikTok បាត់ចូល TikTok បាត់ ស្អីគេ ចូល TikTok បាត់ មកเราមានរូបភាព highlight សុំមើលកន្លែងនេះមួយទៀតមកបង ចូល TikTok បាត់ បាទ ចុំស្អីគេ comeback comeback ហើយចុះអារ៉ៃគាត់អារ៉ៃមកទៅគឺឃើញដែរ late game ចាំមើល late game ណាគេទៅតុបខេរ៉ានេះ សំខាន់គាត់អារ៉ៃមកទៅឃើញដែរហើយខាងណាមិនត្រូវឲ្យឃើញមែនយល់ បាទ អត់យល់គាត់អារ៉ៃមកឃើញច្បាស់ដែរមានរូបភាពអញ្ចឹងណាចុះខ្ញុំវាក់នឹងស្មានណាកន្លែងហ្នឹងដោយសារជាយើងអារ៉ៃវល់ទៅគេឃើញយើងដូចគ្នាគេឃើញអារ៉ៃវល់ទៅមើលគាត់ថាគាត់គិតថាអារ៉ៃវល់ទៅគឺអត់នេះហ៎ប្រហែលគេហ៊ានចូលនេះមកនេះរូបភាពណាដែរ បាទនេះផ្លាច់ដល់ផ្ទះ ខ្ញុំនៅតែមើលអត់យល់ខ្ញុំនៅតែមើលយល់កន្លែងហ្នឹងមិនទៅចឹងវិញមិនទៅទាំងអស់គ្នាទាំងដែលជាមួយនឹងវត្តមានរបស់ខេណាគាត់មកវាយគាត់កំពុងវាយអាពេលគេទេគេ arrival ដែរមិនចឹងហើយមិនគេទៅទាំងអស់គ្នាឬមកគាត់គប់អត្តមេចំហើយគាត់ទៅដែរវាមិនដែរគាត់អត្តមេចំសមធ្លាក់កន្លែងហ្នឹងដែរ យ៉ា គាត់យល់នៅតែយល់ខ្ញុំនៅតែយល់ទេបើថាមានការបោក KO ការអីទៅអត់ទេតាមមានទេទាំងអស់ បាទឥឡូវ12នាទីទេ gold lead 4500ប៉ុន្តែ game នេះ Moscow មាន Moscow Kera 8300 8600ណោះ បង ultimate របស់ Luigi បើតាមខ្ញុំអានមើលទៅវាមិនមែនទៅទាំងគេទៅទាំងយើងណាបើថា ultimate របស់នេះស្អីគេរបស់ chip ផ្សេងតែ ultimate របស់ Luigi មិនមែនទៅទាំងគេទៅទាំងយើងណាមិនចឹង ម៉ែ អីគេ ultimate របស់ អឺនេះខាលីចាប់ លីចាំមែន ហ្នឹងហើយ អត់មានខាលីទេខាលីខាង Brusco តាខាលីមិនខាង Brusco តា ព្រោះគាត់ចាប់ទៅហ្នឹងហើយចាប់ចូល RT របស់ Logi ហ្នឹងហើយ បាទ យល់អត់ឥឡូវវាយសិនចាំប្រយោជន៍បាទបួបួវាយប្រាប្រារីត្រីអូឡណុកឡណុកបាច់អើយកបានទេណាចោចោចោច្រើនមែនតែនយកតែម្ដងតែយើងលេងមើលជាមួយនឹង T3 ត្រេ ដាច់ទាំង T3 ត្រេតមកផ្លូវ ខ្ញុំយល់ RT Logi ហ្នឹងពេលដាក់ទៅ Brusco ចាប់ទៅទៅទាំងអស់គ្នាយកបងយល់អត់ អាហ្នឹងចាប់ទៅទៅទាំងអស់គ្នា ចុះមិនទៅខេរ៉ាទៅអីខេរ៉ាមិញ មែនខេរ៉ាណាចាប់កៃរីតា ចាប់កៃរីតា ចាប់កៃរីតា ប៉ុន្តែមិញដាច់ខេរ៉ាមិញនេះ អត់កៃរីទេ កៃរីតា គេចាប់កៃរីទេមិនអូវិញនេះ អូ អូគាត់ត្រមថាយទៅ សោចពេកសោចពេក អូវិញអត់ចំ ខ្ញុំបាច់ទៅ អត់មិញគេចាប់កៃរីទេ ចាប់កៃរី ណែមិញគេចាប់កៃរីទេ ចាប់កៃរីអូយល់ទេអញ្ចឹងមិនចាប់កៃរីបោកមកបន្តមកអាន ណាណាចូល RT Logi មកឥឡូវបោះចូលមកនៅក្នុងហ្គេមវិញមិញហ្នឹងគឺ lead 5K gold ឥឡូវហ្នឹងគឺចូលមកចង់ស្មើវិញហើយដាច់មកផ្លូវ late game ចង់ស្តាក់ទេ បាទ late game អត់តែ 4K ដឹងល្មមហ្មងដែរអត់តែ 4K late game ធ្វើការ defend ជាមួយនឹងផ្ទះមួយផងដែរចាំមើលមើលអាចនឹងធ្វើការ defend ជាប់បានឬមួយក៏យ៉ាងណា បាទអត់តន់ចាញ់ goal អត់តន់អីទេ goal នៅស្មើគ្នាតែគេសង្ឃឹម Lord បាទចាំឥឡូវនេះបច្ចុប្បន្នការចាំមើលមើលម៉ាំងផ្លឹបឬមួយក៏ម៉ាំងប៉ៅបាទចាំមកអើយបោះពុកខាងផ្លឹបបឋម lane ប្រាប្រាមី lane ប្រាប្រាលើឃ្លៀកមួយឃ្លៀលើតិចឃ្លៀក្រោមតិចខ្ជិប1ខ្ជិប2ខ្ជិប3 Lord តាន់នៅកបីជាមួយនឹងការវាយប្រាវយ៉ាពាក់ចាប់បោកភ្លាមទៅក្រោយយើងតែម្ដងនេះខ្ញុំនេះពីម្នាក់តិចម្នាក់ទៀតប៉ាំងផ្លឹបបោកទៀតបោកទៅបោកមកបោកត្រប់ត្រន់ពេញដល់សាត់មកលុប2តែបញ្ហាដោយសារអាចធ្វើការហូលជាមួយ Lord នេះបានដាច់ជាមួយនឹងខាងផ្លូវ mid lane ជាបន្តខាងផ្លូវ top lane អាចនឹងអាចចលនាទ្របទេកន្លែងនេះតិចផ្ទះបានដីឬមួយទិញដីបានស្រះអូ ត្រូវមួយណាក៏បានបានមិនចឹង មកមីនាដើរមកទៀតហើយមីនាដើរមកទៀតហើយបើលើកក្លៀកទៀតលើកក្លៀកទៀតបោកទៅខ្នើយទៀតប៉ុន្តែអីទេបាទកន្លែងនេះជាមួយនឹងការចុចជុរហ្វៃដកថយតែនៅបាត់បង់ជីវិតដូចគ្នាពីការសាមរោម៉ាក់ផ្លុកបាត់បង់ជីវិតផ្ទាល់ឲ្យមានការបាយចេះយកដែរទេកន្លែងនេះជាមួយខេរ៉ាសាប់យកសាប់យកសេប៉ាតលីប៊ូអូវម៉ាក់ផ្លុកម៉ាក់ផ្លុកដាច់ខ្ទេចដាច់ខ្ទីចៃម្នេះខំបីទៀតហើយបាទបាត់ទៅលើអូនិចហ្វីលីពីន ឃើញឃើញខ្ញុំមិនដឹង។